សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងច្បាប់តើគឺជាអ្វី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 ច្បាប់ជាទ្រឹស្ដីដែលមនុស្សតតែសូមជម្រាបសួរមិត្តអ្នកទស្សនាវីដេអូនេះទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះយើងសិក្សាបន្តនៅច្បាប់ស្ដីពីការងារដែលយើងរៀនអំពីជំពូកទី6លក្ខខណ្ឌទូទៅនៃការងារថ្ងៃនេះយើងចូលដល់ផ្នែកទី5ផ្នែកទី5នេះនិយាយអំពីថ្ងៃឈប់បុណ្យដែលត្រូវឲ្យប្រាក់ឈ្នួលអញ្ចឹងថាតើថ្ងៃឈប់បុណ្យដែលត្រូវឲ្យប្រាក់ឈ្នួលនេះមានខ្លឹមសារនិងមានការអនុវត្តដូចនេះខ្លះយើងស្ដាប់ទៅទាំងអស់គ្នាមាត្រា161រៀងរាល់ឆ្នាំក្រសួងការងារនឹងចេញប្រកាសកំណត់ថ្ងៃបុណ្យដែលត្រូវឈប់មានប្រាក់ឈ្នួលសម្រាប់កម្មករនិយោជិតនៃសហគ្រាសទាំងអស់ថ្ងៃឈប់បុណ្យសម្រាប់មានប្រាក់ឈ្នួលទាំងអស់នេះមិនផ្ដាច់ថេរវេលាធ្វើការដែលត្រូវគិតដើម្បីឲ្យឈប់សម្រាប់ប្រចាំឆ្នាំមានប្រាក់ឈ្នួលនោះទេម្យ៉ាងទៀតក៏មិនត្រូវចាត់ទុកមិនត្រូវទូទាត់ដើម្បីបន្ថយថ្ងៃឈប់សម្រាកប្រចាំឆ្នាំនោះដែរអញ្ចឹងថ្ងៃឈប់សម្រាកបុណ្យដែលមានប្រាក់ឈ្នួលមានន័យថាមិនមែនជាថ្ងៃឈប់ដែលមានឈប់ប្រចាំឆ្នាំទេអញ្ចឹងឈប់ប្រចាំឆ្នាំជាទូទៅសម្រាប់កម្មករនិយោជិតក្នុងមួយខែគេឲ្យមួយថ្ងៃកន្លះបើយើងគិតមួយឆ្នាំមាន18ថ្ងៃអញ្ចឹងថ្ងៃឈប់មានបុណ្យគឺថែមពីលើនឹងទៀតឧទាហរណ៍ដូចជាបុណ្យចូលឆ្នាំបុណ្យជុំបិណ្ឌឬក៏បុណ្យ7មករាជាដើមហ្នឹងគឺជាថ្ងៃឈប់ដែលមានប្រាក់ឈ្នួលហើយមាត្រា162ក្នុងករណីថ្ងៃបុណ្យដែលត្រូវបានឈប់សម្រាកត្រូវចំលើថ្ងៃអាទិត្យនោះកម្មករនិយោជិតនឹងត្រូវបានឈប់សម្រាកមួយថ្ងៃបន្តទៀតការឈប់សម្រាកថ្ងៃបុណ្យមិនមែនជាហេតុនាំឲ្យកាត់បន្ថយប្រាក់ឈ្នួលប្រចាំខែឬអត្ថមាសឬប្រចាំសប្តាហ៍ឡើយអញ្ចឹងមាត្រា162នេះមានន័យថាថ្ងៃបុណ្យណាកថាខណ្ឌទី1ថ្ងៃបុណ្យដែលយើងឈប់ចំថ្ងៃអាទិត្យឧទាហរណ៍ថ្ងៃចូលឆ្នាំ2019នេះវាចំថ្ងៃសៅរ៍អាទិត្យនិងថ្ងៃច័ន្ទអញ្ចឹងថ្ងៃបុណ្យចំថ្ងៃអាទិត្យគឺលើកឲ្យឈប់មួយថ្ងៃទៀតបាទគឺថែមដល់ថ្ងៃ17ថ្ងៃទៀតអញ្ចឹងរាល់ថ្ងៃបុណ្យទូទៅដែលចំថ្ងៃអាទិត្យចំពោះកម្មករនិយោជិតគឺយើងលើកជូនមួយថ្ងៃជូនគាត់ទៀតណាថែមជូនមួយថ្ងៃទៀតហើយកថាខណ្ឌទី2នេះអញ្ចឹងការដែលឈប់បុណ្យទាំងឡាយមិនមែនជាមូលហេតុដែលនាំឲ្យកាត់បន្ថយប្រាក់ឈ្នួលទេណាកាត់បន្ថយប្រាក់ឈ្នួលហ្នឹងគឺកាត់ប្រចាំថ្ងៃឬក៏ប្រចាំខែឬក៏ប្រចាំសប្តាហ៍ឡើយណាអញ្ចឹងគឺប្រាក់ខែឲ្យគាត់ពេញដដែលអ្នកណាគិតប្រាក់ខែហ្នឹងគឺឲ្យប៉ុណ្ណឹងវិញដដែលលើកលែងតែអ្នកស៊ីម៉ៅតោនឬក៏ម៉ៅបរិមាណផលិតផលទេណាមាត្រា163កម្មករនិយោជិតធ្វើការថែមម៉ោងប្រចាំថ្ងៃឬតាមបរិមាណផលិតផលត្រូវមានសិទ្ធិបានប្រាក់បំណាច់ស្មើនឹងប្រាក់ឈ្នួលដែលបង់ខាតមកពីមានការឈប់បុណ្យដូចមានចែងក្នុងមាត្រា161ខាងលើប្រាក់បំណាច់នេះត្រូវនៅក្នុងបន្ទុកនៃនយោជកមាត្រា164នៅក្នុងគ្រឹះស្ថានសហគ្រាសណាដែលមិនអាចបញ្ឈប់ការងារបានដោយសកម្មភាពរបស់ខ្លួនតម្រូវឲ្យកម្មករនិយោជិតទាំងឡាយធ្វើការជាប់ក្នុងថ្ងៃបុណ្យក្នុងថ្ងៃឈប់បុណ្យត្រូវមានសិទ្ធិទទួលក្រៅអំពីប្រាក់ឈ្នួលនៃការងារដែលខ្លួនបានធ្វើនៅប្រាក់បំណាច់មួយដែលនៅលើបន្ទុកនយោជកដែរហើយដែលកម្រិតក្នុងប្រកាសក្រសួងទទួលបន្ទុកវិស័យការងារអញ្ចឹងមានន័យថាមាត្រា164ចង់និយាយថាបើសិនជា
រោគចាក់សហគ្រាសនោះដែលមានការមានញឹកមិនអាចឈប់បាននៅក្នុងថ្ងៃដែលឈប់មានបុណ្យហ្នឹងអញ្ចឹងតម្រូវឲ្យកម្មករធ្វើការហើយប្រាក់ឈ្នួលបើតាមទូទៅគឺយើងក្រសួងគឺតម្រូវគាត់ឲ្យ 200% នៃប្រាក់ឈ្នួលប្រចាំថ្ងៃបើមួយថ្ងៃបាន 20000 អញ្ចឹងត្រូវឲ្យមួយថ្ងៃ 40000 នៅថ្ងៃដែលឈប់មានបុណ្យហ្នឹងមាត្រា 165 ម៉ោងធ្វើការដែលខាតបង់ក្នុងថ្ងៃបុណ្យដោយមានចង្អុលខាងលើអាចនឹងធ្វើការសងវិញបានតាមលក្ខខណ្ឌដូចមានចែងក្នុងច្បាប់ជាធរមានម៉ោងដែលត្រូវឲ្យធ្វើការសងនោះត្រូវទុកដូចជាម៉ោងធ្វើការធម្មតាចឹងចំពោះទី6នៃផ្នែកទី5ដែលនិយាយអំពីថ្ងៃឈប់ដែលមានប្រាក់ឈ្នួលបាទថ្ងៃឈប់បុណ្យមានប្រាក់ឈ្នួលមានតែប៉ុណ្ណេះទេផ្នែកទី6និយាយអំពីការឈប់សម្រាកប្រចាំឆ្នាំដោយមានប្រាក់ឈ្នួលអញ្ចឹងអាមិញនិយាយអំពីថ្ងៃឈប់បុណ្យឥឡូវនិយាយអំពីការឈប់សម្រាកប្រចាំឆ្នាំដោយមានប្រាក់ឈ្នួលអញ្ចឹងថាតើវាមានន័យដូចមិនដូចខ្លះសូមយើងស្ដាប់ទៅទាំងអស់គ្នាមាត្រា 166 លើកលែងតែមានបញ្ញត្តិក្នុងអនុសញ្ញារួមឬកិច្ចសន្យាការងាររៀងខ្លួនដែលផ្ដល់អត្ថប្រយោជន៍ច្រើនជាងនេះកម្មករនយោជិតទាំងអស់ត្រូវមានសិទ្ធិឈប់សម្រាកប្រចាំឆ្នាំមានប្រាក់ឈ្នួលដែលនយោជកត្រូវចេញឲ្យថ្ងៃឈប់សម្រាកនេះត្រូវគិតជាថ្ងៃធម្មតាមួយត្រូវគិតថ្ងៃធ្វើការធម្មតាមួយថ្ងៃកន្លះក្នុងរយៈពេលធ្វើការជាប់គ្នាមួយខែកម្មករនយោជិតណាដែលមិនអាចធ្វើការចំនួន2ខែបន្តគ្នាទេមានសិទ្ធិនៅពេលផ្ដាច់កិច្ចសន្យាការងារទទួលបាននៅប្រាក់បំណាច់ឈប់សម្រាកប្រចាំឆ្នាំមានប្រាក់ឈ្នួលដោយគិតជាសមាមាត្រទៅនឹងពេលវេលាដែលបានធ្វើការក្នុងសហគ្រាសនៅក្នុងមុខរបរដែលការងារប្រព្រឹត្តទៅមិនបានទៀងទាត់ក្នុងមួយឆ្នាំកាលបើកម្មករនយោជិតក្នុងសហគ្រាសបានធ្វើការក្នុងមួយខែបាន20ថ្ងៃជាមធ្យមនោះគេត្រូវចាត់ទុកថាធ្វើការបានជាប់ហើយថេរវេលានៅថ្ងៃឈប់សម្រាកដែលមានចែងកម្រិតខាងលើនេះត្រូវបន្ថែមឲ្យកម្មករនយោជិតតាមអតីតភាពការងាររបស់ខ្លួនក្នុងសហគ្រាសដោយត្រូវបន្ថែមមួយថ្ងៃធ្វើការក្នុងរយៈពេលធ្វើការបានជាប់គ្នាបាន3ឆ្នាំថ្ងៃបុណ្យតាមច្បាប់ដែលបានថ្ងៃបុណ្យតាមច្បាប់ដែលត្រូវឈប់ហើយមានប្រាក់ឈ្នួលនិងការអាក់ខានធ្វើការដោយហេតុមានជំងឺនោះមិនត្រូវរាប់ជាថ្ងៃឈប់សម្រាកប្រចាំឆ្នាំដោយមានប្រាក់ឈ្នួលទេអញ្ចឹងមាត្រា166នេះដែលចែកអំពីថ្ងៃឈប់សម្រាប់ប្រចាំឆ្នាំខ្ញុំសូមសង្ខេបជូនអញ្ចឹងប្រសិនបើមានអនុសញ្ញាណាមួយអនុសញ្ញារួមរបស់ក្រុមហ៊ុនជាមួយនឹងកម្មករនយោជិតដែលមានផលប្រយោជន៍ល្អជាងច្បាប់នេះអញ្ចឹងអនុវត្តតាមអនុសញ្ញារួមនោះប៉ុន្តែបើអនុសញ្ញារួមនោះមិនល្អជាងច្បាប់ដែលចែងក្នុងមាត្រា166នេះទេទៅអនុវត្តតាមច្បាប់នៃស្តីពីការងារនៅក្នុងមាត្រា166នេះដែលគេចែងថាកម្មករនយោជិតដែលធ្វើការបានជាប់គ្នាក្នុងមួយឆ្នាំណាអញ្ចឹងគឺគាត់ក្នុងមួយឆ្នាំដំបូងនេះគឺយើងអត់បាននៅថ្ងៃឈប់សម្រាប់ប្រចាំឆ្នាំទេតែបន្ទាប់ពីគាត់បានមួយឆ្នាំទៅគឺយើងនឹងឲ្យគាត់មួយថ្ងៃកន្លះក្នុងមួយខែបាទមានន័យថាក្នុងមួយឆ្នាំស្មើនឹង18ថ្ងៃហើយបើគាត់ធ្វើការរហូតនៅក្នុងក្រុមហ៊ុននឹងរហូតដល់3ឆ្នាំអ
ចឹងចូលដល់ឆ្នាំទី4គឺគេថែមឲ្យគាត់ក្នុងមួយឆ្នាំគឺមួយថ្ងៃទៀតអញ្ចឹងឆ្នាំចាស់គាត់បាន18ថែមក្នុងថ្មីមួយឆ្នាំទៀតគឺបាន19ថ្ងៃអញ្ចឹងយើងបូកថែមមួយថ្ងៃរហូតក្នុងរយៈពេលឆ្នាំបន្តឆ្នាំក្រោយបន្តទៀតអញ្ចឹងមាត្រា166នេះសង្ខេបខ្លីប៉ុណ្នេះមាត្រា167តើតែធ្វើការមកបានគ្រប់មួយឆ្នាំទើបអាចមានសិទ្ធិឈប់សម្រាកក្នុងករណីដែលមានផ្ដាច់ឬចប់កិច្ចសញ្ញាមុនដែលកម្មករនយោជិតបានទទួលសិទ្ធិឈប់សម្រាកនោះត្រូវសងប្រាក់បំណាច់ទៅឲ្យកម្មករនយោជិតនោះតាមកម្រិតកំណត់ក្នុងមាត្រា166ខាងលើក្រៅពីករណីនេះអនុសញ្ញារួមណាដែលមានគ្រោងឲ្យប្រាក់បំណាច់ដោយទូទាត់សម្រាប់ជួសការឈប់សម្រាកប្រចាំឆ្នាំព្រមទាំងការព្រមព្រៀងដែលស្ដីពីការបោះបង់ឬមិនព្រមប្រើសិទ្ធិឈប់សម្រាកប្រចាំឆ្នាំត្រូវចាត់ទុកជាមោឃៈបើគ្មានហេតុផលអ្វីទាំងអស់ការដែលកម្មករនយោជិតសុខចិត្តលើកសិទ្ធិឈប់សម្រាកខ្លះឬទាំងមូលទៅប្រើនៅក្នុងពេលចប់កិច្ចសញ្ញាមិនត្រូវទុកជាការលះបង់សិទ្ធិទេការពន្យាការឈប់សម្រាកនេះមិនអាចឲ្យលើសពី3ឆ្នាំបន្តបន្ទាប់គ្នាទេហើយអាចអនុវត្តបានតែចំពោះភាគនៃការឈប់សម្រាកណាដែលហួសពី12ថ្ងៃដែលជាថ្ងៃធ្វើការក្នុងមួយឆ្នាំអញ្ចឹងមាត្រា167នេះមានន័យថាគាត់អាចឈប់សម្រាកសិទ្ធិគាត់ឈប់សម្រាកប្រចាំឆ្នាំគឺបានលុះត្រាតែគាត់ធ្វើការមួយឆ្នាំសិនហើយការដែលផ្ដាច់កិច្ចសញ្ញាមុនមួយឆ្នាំមានន័យថាចប់កិច្ចសញ្ញាមុនហើយគាត់អត់បន្តទៀតអញ្ចឹងការទូទាត់ជូនកម្មករនយោជិតនៅប្រាក់បំណាច់នោះទៅតាមកម្រិតដែលបានកំណត់ខាងលើមិញណាកំណត់នៅក្នុងមាត្រា166មិញនេះហើយប្រសិនបើក្នុងគាត់ធ្វើការបានជាប់លាប់ច្រើនជាងឆ្នាំហើយគាត់មានសិទ្ធិឈប់18ថ្ងៃហើយគាត់លះបង់ក្នុងការឈប់សម្រាកប្រចាំឆ្នាំនេះអញ្ចឹងគឺកម្មករនយោជិតនោះគឺគាត់អត់បានសិទ្ធិឈប់ទៀតទេប៉ុន្តែមិនអនុញ្ញាតឲ្យលើសពី3ឆ្នាំជាប់នោះទេគឺគាត់អាចបោះបង់ក្នុងការឈប់សម្រាកបានតែ3ឆ្នាំទេចូលក្នុងទី4នេះគឺគាត់ត្រូវតែមានសិទ្ធិឈប់សម្រាកប្រចាំឆ្នាំធម្មតាហើយក៏មិនហើយបើសិនបើគាត់ឈប់សម្រាកនៅពេលដែលគាត់ឈប់ពីក្រុមហ៊ុនទៅហើយគាត់មិនបានឈប់សម្រាកសោះគាត់សល់ទាំងដុលនៅថ្ងៃឈប់សម្រាកប្រចាំឆ្នាំហ្នឹងអញ្ចឹងក្នុងច្បាប់នេះគេជាអល់បង្ហាញថាមិនឲ្យទូទាត់ជាសាច់ប្រាក់ទេប្រសិនបើមានអនុសញ្ញាណារួមណាមួយឬកិច្ចសញ្ញាការងារណាមួយដែលចែងចង្អុលថានៅពេលដែលចប់កិច្ចសញ្ញាទៅគឺក្រុមហ៊ុនទូទាត់ប្រាក់បំណាច់ជាប្រាក់ចំពោះថ្ងៃឈប់សម្រាកប្រចាំឆ្នាំគឺចាត់ទុកជាមោឃៈអត់យកជាការទេនេះបើសិនជាមានឯកសារណាចែងចង្អុលបង្ហាញថាថ្ងៃឈប់សម្រាកប្រចាំឆ្នាំត្រូវដូរជាលុយនៅពេលដែលគាត់ឈប់គឺឯកសារនោះចាត់ទុកជាមោឃៈមិនយកជាការទេមាត្រា168នយោជកត្រូវបង់ឲ្យកម្មករនយោជិតនៅពេលមុនថ្ងៃឈប់សម្រាកនៅប្រាក់វិភាគយ៉ាងហោចណាស់ស្មើនឹងចំនួនមធ្យមនៃប្រាក់ឈ្នួលបុព្វលាភវិភាគអត្ថប្រយោជន៍បំណាច់គិតទាំងតម្លៃជាវត្ថុដែលផ្ដល់ឲ្យផងដោយមិនគិតពីបំណាច់សងសហួយជំងឺចិត្តដែលកម្មករនយោជិតបានបើករួចហើយក្នុងពេល12ខែមុនថ្ងៃឈប់សម្រាកប្រាក់វិភាគនេះក្នុងករណីណាក៏ដោយមិនត្រូវឲ្យតិចជាងវិភាគដែលកម្មករនយោជិតត្រូវបើកកាលបើខ្លួនបានធ្វើការដោយទៀងទាត់នោះឡើយមាត្រា169ថេរវេលាធ្វើការឥតអាក់ខាន
ដូចមានចែងក្នុងមាត្រា166ត្រូវកំណត់ស្មើនឹងរយៈពេលដែលកម្មករនយោជិតជាប់កិច្ចសន្យាការងារជាមួយនឹងនយោជកខ្លួនទោះបីកិច្ចសន្យាការងារនោះត្រូវបានព្យួរដោយគ្មានការផ្ដាច់កិច្ចសន្យាការងារក៏ដោយត្រូវរាប់បញ្ចូលទៅក្នុងរយៈពេលនៃការបិទសិទ្ធិឲ្យកម្មករនយោជិតឈប់សម្រាកដោយមានប្រាក់ឈ្នួលតាមឆ្នាំនីមួយៗនៅការឈប់សម្រាកផ្សេងៗដូចតទៅនេះការឈប់សម្រាកប្រចាំសប្តាហ៍ការឈប់សម្រាកការឈប់បុណ្យមានប្រាក់ឈ្នួលថ្ងៃឈប់ដោយមានជំងឺការឈប់សម្រាកសម្រាលកូនរយៈពេលឈប់ប្រចាំឆ្នាំនិងរយៈពេលមុនបញ្ឈប់ការឈប់ពិសេសដែលអនុញ្ញាតឲ្យមិនលើសពី7ថ្ងៃក្នុងឱកាសមានព្រឹត្តិការណ៍ដែលប៉ះពាល់ដល់គ្រួសារផ្ទាល់ឬកម្មករនយោជិតផ្ទុយទៅវិញការឈប់សម្រាកពិសេសដោយអំពើចិត្តផ្ទាល់ខ្លួនមិនត្រូវគិតក្នុងរយៈពេលធ្វើការដែលអាចមានសិទ្ធិឈប់ប្រចាំឆ្នាំដោយឲ្យប្រាក់ឈ្នួលទេកាលបើពុំមានធ្វើការបំពេញវិញឲ្យបានត្រឹមត្រូវនោះទេអញ្ចឹងមាត្រា169នេះគឺចង់សង្កត់ធ្ងន់ទៅលើសិទ្ធិឈប់សម្រាករបស់កម្មករនយោជិតដោយមានប្រាក់ឈ្នួលតាមឆ្នាំនីមួយៗដែលមាន6ចំណុចដែលយើងរាប់បញ្ចូលថាជាថ្ងៃឈប់សម្រាកដោយមានប្រាក់ឈ្នួលអញ្ចឹងទី1គឺការឈប់សម្រាកប្រចាំសប្តាហ៍អញ្ចឹងការឈប់សម្រាកប្រចាំសប្តាហ៍នេះគាត់ឈប់ទៅក៏នៅតែមានប្រាក់ឈ្នួលដែរទី2គឺឈប់ថ្ងៃឈប់បុណ្យមានប្រាក់ឈ្នួលហើយបុណ្យចូលឆ្នាំបុណ្យកឋិនបុណ្យអីឬក៏បុណ្យសាវិជាហ្នឹងគឺជាថ្ងៃឈប់ដែលមានប្រាក់ឈ្នួលដែរថ្ងៃឈប់ដោយជំងឺអញ្ចឹងទី3នេះវាគាត់មានជំងឺគាត់សុំច្បាប់ឈប់អញ្ចឹងគឺគាត់នៅតែបានប្រាក់ឈ្នួលធម្មតាទី4គឺគាត់ឈប់ដោយសម្រាលកូនអញ្ចឹងកំឡុងពេល90ថ្ងៃដែលគាត់សម្រាលកូននេះក៏បានប្រាក់ឈ្នួលដែររយៈពេលឈប់ប្រចាំឆ្នាំនិងរយៈពេលមុនការបញ្ឈប់អញ្ចឹងមានន័យថារយៈពេលឈប់ប្រចាំឆ្នាំ18ថ្ងៃហ្នឹងឬក៏មុនពេលដែលគាត់បញ្ឈប់ពីការងារគឺគាត់មានសិទ្ធិឈប់បានប្រាក់ឈ្នួលធម្មតាហើយចុងក្រោយនេះគឺឈប់ពិសេសនេះយើងអនុញ្ញាតឲ្យតាមច្បាប់គឺ7ថ្ងៃដោយមានព្រឹត្តិការណ៍ផ្សេងៗក្នុងគ្រួសារដូចជាកូនឈឺឬប្រពន្ធឈឺឬក៏ក្នុងក្រុមគ្រួសារមានគ្រោះថ្នាក់ផ្សេងឬក៏រៀបការហ្នឹងគឺគាត់មានសិទ្ធិពិសេសហ្នឹង7ថ្ងៃដោយបានប្រាក់ឈ្នួលពេញធម្មតាក៏ប៉ុន្តែបើសិនជាឈប់ពិសេសដែរតែឈប់តាមអំពើចិត្តអត់មានហេតុផលណាសមរម្យថាគាត់ឈប់អំពើតាមចិត្តហើយខលប្រាប់ថាសុំច្បាប់ពិសេសដែរអាហ្នឹងគឺអត់រាប់បញ្ចូលថាថ្ងៃឈប់បានប្រាក់ឈ្នួលទេព្រោះត្រាតែគាត់មកធ្វើការបំពេញសងវិញនៅថ្ងៃឈប់ហ្នឹងទើបគាត់អាចមានសិទ្ធិបានប្រាក់ឈ្នួលពេញនៅថ្ងៃដែលគាត់ឈប់ដោយគ្មានការអនុញ្ញាតឬក៏គ្មានហេតុផលសមរម្យហ្នឹងមាត្រា170តាមគោលការណ៍ការឈប់សម្រាកប្រចាំឆ្នាំនេះត្រូវអនុញ្ញាតឲ្យក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរលើកលែងតែមានកិច្ចព្រមព្រៀងលើពេលណាមួយទៀតរវាងកម្មករនយោជិតនិងនយោជកក្នុងករណីនេះនយោជកត្រូវតែជូនដំណឹងជាមុនទៅអធិការការងារអំពីការដែលបានស្រោះស្រួលគ្នាក្នុងករណីឈប់សម្រាកនោះក្នុងករណីទាំងអស់ដែលឈប់សម្រាកប្រចាំឆ្នាំមានប្រាក់ឈ្នួលមានថេរវេលាច្រើនជាង15ថ្ងៃនោះនយោជកត្រូវតែមានសិទ្ធិទុកថ្ងៃឈប់សម្រាកដែលនៅសល់ទាំងប៉ុន្មានឲ្យឈប់ក្នុងពេលណាមួយផ្សេងទៀតក្នុងឆ្នាំនោះលើកលែងតែចំពោះការឈប់សម្រាកនៃក្មេងនិងកូនជាងដែលមានសិទ្ធិដែលមានអាយុតិចជាង18ឆ្នាំអញ្ចឹងមាត្រា170នេះចង់និយាយថាបើតាមគោលការណ៍នៃការឈប់សម្រាកប្រចាំឆ្នាំគឺអនុញ្ញាតឲ្យក្នុងឱកាសពិសេសជាពិសេសគឺ
ឱកាសចូលឆ្នាំខ្មែរអញ្ចឹងជាទូទៅបុណ្យចូលឆ្នាំខ្មែរមានរយៈពេល3ថ្ងៃកម្មករនយោជិតណាដែលធ្វើការឆ្ងាយអញ្ចឹងគាត់អាចសុំបន្ថែមឈប់បន្ថែមទៀតពីព្រោះឈប់ប្រចាំឆ្នាំយើងមានដល់18ថ្ងៃនោះបើសិនបើគាត់ឈប់3ថ្ងៃថ្ងៃឈប់ធម្មតាមានថ្ងៃឈប់បុណ្យមានឈ្នួលហ្នឹងគាត់ពិបាកទៅវិញទៅមកឆ្ងាយអញ្ចឹងគាត់អាចសុំថែមទៀតនៃឈប់ប្រចាំឆ្នាំគាត់ណាប្រហែលថ្ងៃដែលអាចសុំល្មមទៅវិញប៉ុន្តែគេបញ្ជាក់ថាបើសិនបើឈប់វែងដល់ទៅ15ថ្ងៃអញ្ចឹងវាគាត់ឈប់ដល់15ថ្ងៃអញ្ចឹងសល់តែ3ថ្ងៃទៀតទេនៃថ្ងៃឈប់ដែលគាត់ប្រចាំឆ្នាំគាត់ហ្នឹងអញ្ចឹងគឺអត់បន្តទៀតទេនៅសល់គឺអាចសុំថ្ងៃណាមួយនៅក្នុងឆ្នាំហ្នឹងមិនឲ្យបន្លងឆ្នាំទេតែបើគាត់អត់បានឈប់ទេអញ្ចឹង3ថ្ងៃសល់ហ្នឹងអាចចោលឬក៏ចរចាគ្នាទៀតតាមនយោជកប្រវត្តិហ្នឹងទៅហើយប៉ុន្តែករណីពិសេសបើសិនជាចំពោះក្មេងដែលអាយុ18ឆ្នាំអាហ្នឹងអាចឲ្យគាត់ឈប់បន្ថែមទៀតបានអញ្ចឹងតាមការព្រមព្រៀងគ្នាណាជាមួយយោជកជាមួយនឹងកម្មករយោជិតអញ្ចឹងផ្នែកទី6ដែលនិយាយអំពីថ្ងៃការឈប់សម្រាកប្រចាំឆ្នាំដែលមានប្រាក់ឈ្នួលគឺបញ្ចប់តែប៉ុណ្ណេះហើយសង្ឃឹមបងប្អូនយើងសិក្សាបន្តនៅផ្នែកទី7ផ្នែកទី7នេះនិយាយអំពីការឈប់សម្រាកពិសេសនៅកម្មវិធីលើកក្រោយទៀតសូមអរគុណសូមជម្រាបលា